ចាប់ផ្ដើមពីនោះឯងត្រង់សំដែងធម៌ទេសនាធ្វើពុតទាំងក្រិតជាអង្គវសា45ពុំថយពុំបានធូប្រយោជន៍យូអង្គវែងឆ្នាំសម្រាប់បញ្ញកម្មដល់សំសัตว์ទាំងភពត្រៃហេតុនោះឥឡូវនេះយើងខ្ញុំនឹងសាទរក្រៃបបិទ្ធព្រះគុណថ្លៃសូមនិមន្តប្រោងទេសនាអនុគ្រងពុនបរិស័ទដែលជាប់ខាត់ដោយមហាអើយកើតមានបញ្ញាប្រាកដនេះទីនេះសូមអនុមោទនានមថោរតនតយសៈខ្ញុំព្រះករណាសូមនមស្ការថ្វាយបង្គំគុណព្រះសម្មាសម្ពុទ្ធគុណព្រះធម៌គុណព្រះសង្ឃដោយសេចក្តីគោរពជ្រះថ្លានមស្ការព្រះថេរានុថេរៈគ្រប់ព្រះអង្គសម្រាប់ពរញាតិញោមពុទ្ធបរិស័ទគ្រប់គ្នាដែលមានសេចក្តីជ្រះថ្លាចូលស្ដាប់ព្រះធម៌តាមការឡាយក្នុងរាត្រីនេះស្មើនេះម៉ោង 7:50 នាទីយប់នៅទីក្រុង Brisbane អូស្ត្រាលីរាត្រីនេះស្ថិតនៅក្នុងថ្ងៃ5កើតខែមិគសេឆ្នាំម្សៅសប្តាហ៍ស័កពុទ្ធសករាជ 2569 ត្រូវនៅថ្ងៃអង្គារទី25ខែវិច្ឆិកាឆ្នាំ 2025 បន្តទៅខ្ញុំប្រកាសអាត្មាភាពនឹងបានឱកាសពេលវេលាអារាធនាព្រះធម៌ដែលមានសម្ដែងនៅក្នុងគម្ពីរខុទ្ទកនិកាយវិមានវត្ថុយកមកសម្ដែងដើម្បីបានជាធម្មទានពេលរាត្រីជាបន្តក៏ចាស់ញាតិញោមដែលមានសេចក្តីជ្រះថ្លាចូលស្ដាប់ព្រះធម៌តាមការឡាយជួយចែករំលែកវីដេអូដើម្បីបានជាធម្មទានគ្រប់ព្រះអង្គគ្រប់គ្នាសព្វទានធម្មទានជីនេតិធម្មទានរមែងឈ្នះអមិសទានទាំងពួងព្រះធម៌ដែល
ត្រូវសម្ដែងនៅក្នុងរាត្រីនេះចូលដល់រឿងទី4នៅក្នុងវគ្គទី6ណារឿងមានចំណងជើងថាបឋមៈឧបស្សយៈទេយកវិមានបឋមៈឧបស្សយៈទេយកវិមានដែលជារឿងទី4នៅក្នុងបាយាសិកវគ្គទី6ដែលមានសម្ដែងនៅក្នុងគម្ពីរខត្តកនិកាយវិមានវត្ថុណាបេដកភាគ55ទំព័រ148និងទំព័រ149មុននឹងបានអធិប្បាយសេចក្តីដែលមាននៅក្នុងបេដកខ្ញុំប្រកាសអត្ថភាពអរដ្ឋនាសេចក្តីដែលមាននៅក្នុងព្រះអត្តកថាណាបរមត្ថតិបនីយកមកសម្ដែងខាងដើមដែលអធិប្បាយតាក់ទងអំពីហេតុកើតឡើងនៃវិមានដែលមានឈ្មោះថាបឋមៈឧបស្សយៈទេយកវិមានចឹងគាត់ចាស់ញាតិញោមចង់ដឹងថាតើបឋមៈឧបស្សយៈទេយកវិមាននោះមានហេតុកើតឡើងដោយម្ដេចណាតាមដានស្ដាប់គ្រប់ព្រះអង្គគ្រប់គ្នាក្នុងការនោះព្រះសម្មាសម្ពុទ្ធបរមគ្រូព្រះអង្គទ្រង់គង់នៅក្នុងវត្តវេលវ័នមហាវិហារនៅក្រុងរាជក្រឹស្នសម័យនោះភិក្ខុមួយរូបនៅចាំវសាក្នុងវត្តមួយនៅក្បែរស្រុកនៅឯខាងក្រៅនគរឆ្ងាយអំពីនគរទៅឆ្ងាយអំពីនគររាជក្រឹស្នណាពេលដែលចេញវសាហើយលោកក៏ធ្វើដំណើរទៅកាន់ក្រុងរាជក្រឹស្នដើម្បីថ្វាយបង្គំព្រះដ៏មានព្រះភិក្ខនៅសម័យដែលព្រះអង្គគង់ប្រជជននៅណាទាំងខោទាំងឡាយគង់នៅចាំវសាទីជិតទីឆ្ងាយអីហ្នឹងពេលដែលចេញវសាបវរណាចេញវសាហើយភិក្ខុទាំងឡាយតែងតែនិមន្តទៅថ្វាយបង្គំព្រះដ៏មានព្រះភិក្ខដោយភិក្ខុរូបនេះអញ្ចឹងភិក្ខុនៅក្នុងរឿងនេះអញ្ចឹងហ្នឹងហើយពេលដែលលោកធ្វើដំណើរចេញអំពីវត្តនៅឯខាងក្រៅនគរក្បែរស្រុកមួយនៅឆ្ងាយពីនគរនោះធ្វើដំណើរទៅតាមផ្លូវហ្នឹងក៏បានចូលទៅកាន់ស្រុកមួយព្រោះនៅតាមផ្លូវចេញអំពីវត្តដែលលោកចាំវសានោះមកកាន់ក្រុងរាជក្រឹស្នក្នុងរវាងផ្លូវហ្នឹងគឺមានស្រុកមានភូមិគេនៅតាមផ្លូវហ្នឹងហើយពេលដែលមកដល់ស្រុកមួយនោះពេលវេលាក៏ល្ងាចដែរហើយណាលោកបាននិមន្តស្វែងរកទីលំនៅទីសម្រាកពេលយប់ហ្នឹងណាហើយបានជួបឧបាសកម្នាក់បានសួរឧបាសកនោះថាមនាលឧបាសកស្រុកនេះមានលំនៅល្មមបព្វជិតស្នាក់នៅបានដែរឬទេឧបាសកនោះមានចិត្តជ្រះថ្លាជាអ្នកដែលដល់ព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាទីពឹងទីរលឹកបានឮភិក្ខុរូបនោះសួរអញ្ចឹងទៅក៏មានចិត្តជ្រះថ្លានិមន្តភិក្ខុរូបនោះឲ្យរងចាំបន្តិចហើយក៏ទៅផ្ទះណាប្រឹក្សាជាមួយនឹងភរិយារបស់ខ្លួនព្រមព្រៀងគ្នាហើយក៏និមន្តព្រះថេរៈហ្នឹងឲ្យគង់សម្រាកនៅក្នុងអាសនៈដ៏សមគួរនៅផ្ទះរបស់ខ្លួនហ្នឹង
năng tam tại rướng đó tên tam tại rướng năng cứ bà sọ năng phê gì nó bàn bài chạy tì cần lại là môn pre thể ra sầm rạ nó bán tạ tènh sân nạ không tì nốt đóng coi tập sầm rạp liền chương đóng coi chờ rồi có dân ta tròn nọp sầm rạp trồ chương nữa nè đầm bầy ai lộ bàn chuyển lơ tròn nọp nó hay liền chương nè dân hào thà tròn nọp trồ chương có bàn đá tròn nọp nó cứ chờ rạp trượp đầm bầy oi pre thể ra nó lộ chuyển bị lơ hay liền chương liềnประบาทนั้นไอ้นิมอนพระเถระอ่อยโจลตื่นสมระในขนองเสนาสนะแต่บานเรียบจำเราเองเด่นนั่นน่ะนั่งอบาสะนั่งอบาสิกาเพเยียนสวามัยตั้งปีเนี่ยนั่งบานนิมอนพระเถระอ่อยสมระในนั่งเตียระบอกขลุนนั่นน่ะเรียบจำตีเสนาสนะนั้นตามสมกูดอลวิเคราะห์สองนะแต่นะนั่นไงนักเปย์ได้เปรียเทระโลกกระปองแต่เลี้ยงเจิงนั่งอบาสะได้เจียมจากเตียนั้นก็บานอ้อยประตีบกราลก่อนเตลเลยเกรนะประเกนเปรียเทระนั่งเปรียเทระโลกก็บานโจตกันตีกันไล่สามกูได้อบาสะนั่งอบาสิกานั่งเรียบจำประเกนสั่งในขนมตีนกไม่ยบแต่นะไม่ยบให้ไปปรักอบาสะนั่งอบาสิกาเจียมจากเตียนั่งก็บานทัวจังหันประเกนทัวจังหันประเกนเปรียเทระเอาโนนั่นนับไปได้เรียบจำจังหันไปปรักประเกนเปรียเทระโดยเสกได้กรบนั่งโดยเสกได้เจียทลาเปรียเทระโลบานชันจังหันบรรบาลก็บอกบาสบาสิกาโนหายบานเฟอร์พอตาโนโมตันนีให้บาสนั้นก็บานประเกนสกอมเปิดดำใบเลี้ยหนังตัดชันในแต่เปประเกนยังหันบรรบาลหายประเกนสกอมเปิดดำใบออยประเทศนั้นตัวโยแต่รับชันจะเพสิเจนะเด่นนะโรสกอมเปิดนั่นคือเขาสองโลไอชันไปเลยงิบานเด่นนะอบาสะอบาสิกาบานประเกณฑ์อย่างหันปรักนั่นประเกณฑ์เพสิเจไอเมนสกอมเปิดจะดาวจับสอบกรอบหายประเทศโลชันโลทั่วพอตานมตเนียไตรให้โลจมรานโปเลียบาสบาสิกาทั่วดำนาเตอการกรองหรือจะเกลือบรรทอเตียดอบาสบาสิกาแต่งปีเนี่ยเนาะบานจูหนุ่มนาประเทศเนี่ยใจอย่างปีเตะระบอกโคลนเตอร์บานบันติกก็ตลบมาการเตะระบอกโคลนวันเพรเยสวาไม่แต่งปีเนี่ยน้องบานรอในขนมอัตเพียบเจียมโนเราโหดออายุเราโหดออายุแต่งปีเนี่ยนั้นบานตัวกาเจเตวบทเตวทีดานทานตาวตั้งนะโดยบ่อนแต่บานประเกณฑ์ที่สมณะสายดอลประเทศเนี่ยนกใส่นางบ่อนแดงบานเฟือนะบานถวายเตียนดอลประเทศเนี่ยนกนะไปได้ออกชีวิตเต๋อบ่อนนักอ่อยพอลบานตัวก็เจียเตวบดเตวทีดาโนทานเต่าตังตั้งปีเนี่ยไปประปวดนังตัวก็นขนมวิเมียนเมียตุ่มหอมดับปีโยขนมทานเต่าตังเนาะนี่ซอยนสมบัติเต็บนทานเต่าตังนดอยสิกระไดรีสบายแต่งปีเนี่ยได้ประปวดนะแต่ใส่เรื่องนั้นคือมันบานในเย่เป็นเจี๊ยท่าประปวนสลับมนด้วยกับได้สลับมนเต
គ្រាន់តែបានសម្ដែងប្រាប់ថាប្តីប្រពន្ធអំពីអ្នកនោះពេលដែលអស់ជីវិតអំពីមនុស្សលោកបានទៅកាន់ឋានទេវលោកណាគឺបានទៅកាន់ឋានតោតឹងទាំងពីរអ្នកប្តីប្រពន្ធនោះឯងណាសម័យថ្ងៃមួយព្រះមហាមោគលានលោកបាននិមន្តទៅកាន់ឋានតោតឹងបានទៅដល់ទីចិត្តវិមានរបស់ទេវបុត្រនិងទេវធីតានោះទេវបុត្រទេវធីតានោះក៏បានមកថ្វាយបង្គំព្រះមហាមោគលានដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាថ្វាយបង្គំហើយក៏ឈរគង់អញ្ជលីនមស្ការក្នុងទីចំណែកម្ខាងពេលនោះព្រះមហាមោគលានបានឃើញនៅវិមានដ៏ប្រសើរពងខ្ពស់របស់ទេវបុត្រនិងទេវធីតានោះព្រះមហាមោគលានក៏លោកបានសួរសំណួរដើម្បីឲ្យទេវបុត្រនិងទេវធីតានោះឆ្លើយបញ្ជាក់អំពីបញ្ញកម្មដែលខ្លួនបានធ្វើការដែលនៅជាមនុស្សតែនៅក្នុងសាច់រឿងហ្នឹងគឺបានសួរទេវបុត្រណាដោយលើកយកទេវបុត្រឯងជាធំនៅក្នុងការពោលសម្ដែងនៅព្រះធម៌ហ្នឹងណាហើយពេលដែលថ្វាយបង្គំព្រះមោគលានហ្នឹងគឺទេវធីតានោះទៅជាមួយដែរថ្វាយបង្គំដែរណាចឹងពាក្យដែលព្រះមហាមោគលានសាកសួរនឹងពាក្យដែលទេវបុត្រនោះឆ្លើយគឺមានសម្ដែងក្នុងបឋមៈឧបសយទាយកវិមានដែលជារឿងទី4នៅក្នុងបាយាសិកវគ្គទី6ដែលមានសម្ដែងនៅក្នុងគម្ពីរខុទ្ទកនិកាយវិមានវត្ថុបៃដកភាគ55ទំព័រ148និងទំព័រ149ព្រះមហាមោគលានលោកបានសាកសួរមានបាលីពោលថាចន្ទោយថាវិកតវលាហកេអ្នកភេអភាសយ៉ាងតថតិអន្តលិខេតថោបមੰតយហមិទាំងវិមានណੰអភាសយ៉ាងតថតិអន្តលិខេទេវិធិបតោសេមហានុភាវោមនុស្សភូតោកេមកាសេបញ្ញੰកេណាសេអេវញ្ជលិតានុភាវោវណ្ណោចតេសពតិសាបភាសតៃតិប្រែថាព្រះច័ន្ទរួងរឿងស្ថិតនៅក្នុងអាកាសប្រសិជ្ជាពពកយ៉ាងណាវិមានរបស់អ្នកនេះក៏ភ្លឺរួងរឿងស្ថិតនៅក្នុងអាកាសយ៉ាងនោះដែរអ្នកបានសម្រេចនៅទេវរិទ្ធជាបុគ្គលមានអានុភាពច្រើនកាលអ្នកកើតជាមនុស្សតើបានធ្វើបញ្ញកម្មដោយម្ដេចអ្នកមានអានុភាពរួងរឿងយ៉ាងនេះទាំងសម្បល់របស់អ្នកក៏ភ្លឺច្បាស់សពទិសតើដោយបញ្ញកម្មដោយម្ដេចណាហ្នឹងគឺជាសំណួរដែលព្រះមហាមោគលានលោកបានសាកសួរទេវបុត្រនោះទៅនៅក្នុងសេចក្តីហ្នឹងខ្ញុំនៅអាត្មាអធិប្បាយខ្លីៗណាដើម្បីគេជូនកូនចាស់ញាតិញោមស្ដាប់ចារណាណាគ្រប់ព្រះអង្គគ្រប់គ្នាព្រះច័ន្ទរួងរឿងពលឺព្រះច័ន្ទមិនដល់ពលឺព្រះអាទិត្យប៉ុន្តែពលឺព្រះច័ន្ទគឺគ្របដណ្ដប់ទៅលើ
ពលឺរបស់វងតារាវងផ្កាយទាំងឡាយភ្លឺរងរឿងនៅក្នុងអាកាសប្រសិជ្ជៈនៅពពកមិនមែនពពកបាំងពលឺរបស់ព្រះច័ន្ទនោះទេវិមានរបស់ទេវបុត្រនិងទេវធីតានោះក៏មាននៅពលឺរងរឿងនៅក្នុងអាកាសដូចជាព្រះច័ន្ទដែលមានពលឺរងរឿងនៅក្នុងអាកាសយ៉ាងនោះដែរតែណាហើយទេវបុត្រនោះមាននៅអានុភាពច្រើនមានសេចក្តីរងរឿងច្រើនមាននៅពលឺភ្លឺផ្សាយចេញទៅសពទឹកពលឺដែលភ្លឺចេញអំពីរូបកាយណាហ្នឹងហើយពលឺដែលឯងភ្លឺទៅកាន់ទឹកផ្សេងផ្សេងមាននៅបរិវារច្រើនណាព្រះមហាមោគលានលោកសូបញ្ជាក់អំពីបញ្ញកម្មណាលោកសូបញ្ជាក់ថាអ្នកបានសម្រេចនៅទេវរិទ្ធដ៏អស្ចារ្យជាបុគ្គលមានអានុភាពច្រើនកាលដែលអ្នកកើតជាមនុស្សហ្នឹងតើបានធ្វើបញ្ញកម្មដោយមិនដេចណាអ្នកមានអានុភាពរងរឿងយ៉ាងនេះទាំងសម្បល់របស់អ្នកក៏ភ្លឺណាពលឺនឹងឯងគឺផ្សាយទៅសពទៅហ្នឹងតើដោយបញ្ញកម្មដោយមិនដេចទាំងជាសេចក្តីអធិប្បាយខ្លីទៅសោទេវពុទ្ធតោអត្តមនោមកលៀននេនៈបុច្ឆេតោលៈយសៈកម្មសិទាំងផល្លੰប្រែថាទេវបុត្រនោះដែលព្រះមកលៀនសួរហើយមានចិត្តត្រេកអរលៈនៅផលនៃបញ្ញកម្មនេះថាពេលព្រះមកលៀនសួរហើយមានចិត្តត្រេកអរមានចិត្តរីករាយកាលព្រះមកលៀនសួរប្រស្នាហើយក៏បានព្យាករណាព្យាករនៅផលនៃបញ្ញកម្មនេះថាបល័យដែលទេវបុត្រឆ្លើយណាមានបល័យពោលថាអហញ្ចៈភរិយាចៈមនុស្សលោកេឧបសយ៉ាងអរហតោអតិមហៈអនញ្ចៈបានញ្ចៈបសនចត្តាសកច្ចៈទានੰវិបុលੰអតិមហៈតេនមេតាតិសោវណ្ណោលៈវណ្ណោចៈមេសពតិសាបភាសតៃតិប្រែថាខ្ញុំនឹងភរិយាបើបងវិចកកាលនៅបិទវិញក្នុងមនុស្សលោកបានប្រកេនទីសំណាក់ចំពោះព្រះអរហន្តជាអ្នកមានចិត្តជ្រះថ្លាបានប្រកេនបាយនឹងទឹកជាទានដ៏ច្រើនដោយគោរពសម្បល់របស់ខ្ញុំប្រកាសដូច្នោះព្រោះបញ្ញកម្មនេះឯងឡាទាំងសម្បល់របស់ខ្ញុំក៏ភ្លឺច្បាស់សពទិសនេះជាចម្លើយដែលទេវបុត្រនោះបានទូលព្រះមកលៀនណាក្នុងសេចក្តីដែលទេវបុត្របានទូលថាខ្ញុំប្រកាសណានេះណាតែក្នុងបៃដកគឺសរសេរខ្លីណាខ្ញុំនៅភរិយាអញ្ចឹងយើងស្ដាប់ការអធិប្បាយទៅថាខ្ញុំប្រកាសណានឹងភរិយាការនៅក្នុងមនោសញ្លោកហ្នឹងបានប្រកេនទីសំណាក់ដល់ព្រះអរហន្តពេលដែលភិក្ខុជាព្រះអរហន្តលោកនិមន្តពីជនបទមកកាន់ទីក្រុងរាជក្រឹស្តហ្នឹងណាមកតាមផ្លូវហ្នឹងមិនតាន់ដល់ក្រុងរាជក្រឹស្តក៏យប់ណាពេលវេលាហ្នឹងល្ងាចហើយលោកមិនអាចធ្វើដំណើរទៅមុខទៀតបានអញ្ចឹងលោករកទីសំណាក់អាស្រ័យពេលយប់នោះ
ទេវបុត្រនឹងទូលព្រះមោគលានថាខ្ញុំមកករណានៅភរិយាការនៅក្នុងមនុស្សសន្លោនោះគឺបានប្រកេនទីសំណាក់អាស្រ័យដល់ព្រះអរហន្តនោះឯងហើយមិនមែនតែប្រកេនទីសំណាក់អាស្រ័យនោះឯណាគឺបានប្រកេននៅបាយនឹងទឹកជាទៀនដ៏ច្រើនគឺចាត់ចែងនៅចង្ហាន់នោះនៅពេលព្រឹកឡើងចាត់ចែងនៅចង្ហាន់បិណ្ឌបាតប្រកេនដល់ភិក្ខុដែលជាព្រះអរហន្តបានបន់ច្រើនណាស់តែណាការធ្វើទានជាមួយព្រះអរហន្តបានបន់ច្រើនណាស់มันអាចមានបុគ្គលណាមួយរាប់បន់នោះថាបន់នោះឲ្យផលកើតជាមនុស្សឬក៏ជាទេវតានៅប៉ុណ្ណេះជាតិប៉ុណ្ណោះជាតិបានទេណាដោយព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងថាស្រែមានស្មៅជាតោសត្វលោកនោះមានកិលេសមានលោភៈជាតោណាស្រែមានស្មៅជាតោសត្វលោកមានតោសៈកិលេសជាតោស្រែមានស្មៅជាតោសត្វលោកមានមោហៈកិលេសជាតោលៈណាចំណែកឯព្រះអរហន្តដែលលោកអស់កិលេសហើយនោះប្រៀបបានដូចជាស្រែដែលមិនមានស្មៅអញ្ចឹងណាស្រែដែលមិនមានស្មៅរួមផ្សំជាមួយនឹងអ្នកធ្វើស្រែនឹងឯងព្យាយាមជួរដីមានកលងនឹងកលជ្រៅសាព្រោះពូជដែលល្អចូលបញ្ចេញទឹកឲ្យបានល្អដាក់ជីដាក់អីទៅគឺស្រែនោះវាកើតល្អស្រូវនោះកើតល្អបានទទួលផលច្រើនយ៉ាងណាមិញព្រះអរហន្តលោកមិនមានកិលេសដែលជាគ្រឿងសៅហ្មងទេឧបាសកឧបាសិកាទាយុទាយិកាដែលបានថ្វាយទានដល់ព្រះអរហន្តនោះបានបន់ច្រើនព្រះអរហន្តប្រៀបបានដូចជាស្រែដែលមិនមានស្មៅជាសត្រូវអញ្ចឹងណាលោកជាអ្នកប្រតិបត្តិត្រង់ជាអ្នកដែលមិនមានការវាយវេដោយកាយដោយវាចាដោយចិត្តអីនោះទេព្រះអរហន្តណាចឹងណាលោកជាអ្នកប្រតិបត្តិត្រង់ដោយកាយដោយវាចាដោយចិត្តព្រោះមិនមាននៅកិលេសដែលនាំឲ្យប្រព្រឹត្តខុសមិនមាននៅកិលេសដែលនាំឲ្យប្រព្រឹត្តវិវេនោះទេនឹងឈ្មោះថាជាអ្នកដែលប្រតិបត្តិត្រង់ជាអ្នកមាននៅសិលល្អបរិសុទ្ធនឹងមាននៅគុណធម៌ដតីទៀតណាមានសមាធិគុណមានបញ្ញាគុណជាដើមអញ្ចឹងទៅមាននៅគុណធម៌ល្អក្រៃលែងនៅព្រះអរហន្តហ្នឹងទៅណាអញ្ចឹងទាយុទាយិកាឧបាសកឧបាសិកាដែលបានធ្វើទានជាមួយនឹងព្រះអរហន្តក៏បានសម្រេចបន់ច្រើនក្រៃលែងមែនតើអាស្រ័យទៅលើចិត្តជ្រះថ្លារផងណាចិត្តរបស់ទាយុទាយិការបស់ឧបាសកឧបាសិកាហ្នឹងគឺថាចិត្តហ្នឹងជ្រះថ្លានៅក្នុងគុណរបស់ព្រះអរហន្តផងហើយចាត់ចែងតេយ្យធម៌ហ្នឹងក៏ដោយសេចក្តីគោរពដោយទេវបុត្រទូលព្រះមោគលានអញ្ចឹងការដែលខ្លួននៅជាមនុស្សណារួមជាមួយនៅភរិយាណាបានធ្វើទានដោយគោរពណាសកច្ចៈទានហ្នឹងគឺថាធ្វើទានដោយសេចក្តីគោរពព្រះអរហន្តដែលជាបរិគាអគ្គនោះផងគោរពក្នុងការចាត់ចែងតេយ្យធម៌នឹងផងគឺធ្វើដោយផ្ចិតផ្ចង់ណាធ្វើដោយផ្ចិតផ្ចង់ធ្វើដោយយកចិត្តទុកដាក់ណាធ្វើនៅចង្ហាន់នឹងឯងមានរសជាតិប្រណិតប្រគេនដល់ព្រះភិក្ខុដែលជាព្រះអរហន្តនោះណាសកច្ចៈទានហ្នឹងទៅណាធ្វើទានដោយសេចក្តីគោរពហ្នឹងគឺគោរពទាំងការចាត់ចែងតេយ្យធម៌ក្នុងការធ្វើចង្ហាន់ហ្នឹងហើយនឹងគោរពព្រះអរហន្តដែលជាព្រះគាអគ្គនឹងឲ្យឈ្មោះថាធ្វើទានដោយសេចក្តីគោរពការធ្វើទានដោយសេចក្តីគោរពនឹងបានបន់ច្រើនក្រៃលែងណាស់ទៅហើយធ្វើជាមួយព្រះអរហន្តទៀតណាពេលដែលអស់ជីវិតទៅបានទៅកើតជាទេវបុត្រទេវធីតានៅឋានតោត
ប្រសិនបើអ្នកទាំងពីរនោះអស់ជីវិតអំពីទេវលោកមកកើតនៅក្នុងមនុស្សលោកវិញជាបុគ្គលដែលកើតនៅក្នុងត្រកូលអ្នកមានទ្រព្យសម្បត្តិកើតក្នុងត្រកូលអ្នកមានទ្រព្យសម្បត្តិស្ដុកស្ដំហើយពេលដែលកើតជាមនុស្សហ្នឹងណានិយាយស្ដីទៅកាន់អ្នកដតីគេគោរពស្ដាប់ណាគេស្ដាប់ដោយយកចិត្តទុកដាក់គេស្ដាប់ដោយល្អហើយធ្វើតាមពាក្យសម្ដីហ្នឹងព្រោះតែអានិសង្ឃដែលខ្លួនបានធ្វើទានដោយសេចក្តីគោរពពេលដែលបន់អោយផលនិយាយជាមួយនឹងអ្នកដតីអីគេគោរពស្ដាប់ដោយល្អទេនិយាយជាមួយប្រពន្ធនិយាយជាមួយកូនចៅនិយាយជាមួយនឹងសាច់ញាតិអីហ្នឹងគេគោរពស្ដាប់ណាហើយភរិយានោះក៏អញ្ចឹងដែរណាពេលដែលបានទទួលផលរបស់បុណ្យដែលខ្លួនបានធ្វើទានដោយសេចក្តីគោរពហ្នឹងណាបើស្លាប់ពីមនុស្សស្លាប់ពីទេវលោកមកកើតជាមនុស្សហ្នឹងគឺនិយាយជាមួយប្តីក៏ប្តីគេស្ដាប់ដោយយកចិត្តទុកដាក់និយាយជាមួយកូននិយាយជាមួយចៅនិយាយជាមួយអ្នកដតីណាក៏គេយកចិត្តទុកដាក់ស្ដាប់ដូចគ្នាហ្នឹងជាអានិសង្ឃដែលបានមកអំពីការធ្វើទានដោយសេចក្តីគោរពហ្នឹងទៅណាចឹងទេវបុត្រហ្នឹងទូលព្រះមហាមោគលានអញ្ចឹងណាតែណាទូលថាការដែលខ្លួននៅជាមនុស្សប្រណិភរិយាហ្នឹងគឺបានប្រគេនទីសំណាក់អាស្រ័យដល់ព្រះអរហន្តហើយនៅមាននៅសេចក្តីជ្រះថ្លាបានប្រគេនបាយនិងទឹកជាទានដល់ព្រះអរហន្តនោះដោយសេចក្តីគោរពណាព្រោះបញ្ញកម្មនោះឯងដែលខ្ញុំបកករណាទាំងពីរនេះបានធ្វើហើយអស់ជីវិតអំពីមនុស្សលោកហ្នឹងបានមកកើតជាទេវបុត្រទេវធីតារដ្ឋានតតាំងមាននៅវិមានដល់ខ្ពងខ្ពស់មាននៅវិមាននឹងឯងរងរឿងទាំងណាវិមានហ្នឹងគឺមានទំហំ12យោជន៍ណាជាវិមានមាសណាមានទំហំ12យោជន៍រដ្ឋានតតាំងហ្នឹងហើយមាននៅពលឺភ្លឺទៅសពទៅមានសេចក្តីរួងរឿងច្រើនមានអនុភាពច្រើនអីហ្នឹងព្រោះបញ្ញកម្មដែលខ្ញុំបកករណានឹងភរិយាបានធ្វើការនៅជាមនុស្សក្នុងការនោះឯងនឹងទេវបុត្រនោះបានទូលព្រះមហាមោគលានហោហែមកអញ្ចឹងទៅហើយព្រះមហាមោគលានសន្ទនាជាមួយនឹងទេវបុត្រនឹងចប់ហើយក៏បាននិមន្តមកកាន់ឋានមនុស្សលោកវិញយករឿងនឹងឯងទូលព្រះសម្មាសម្ពុទ្ធបរមគ្រូព្រះដ៏មានព្រះភិក្ខពេលដែលព្រះអង្គទ្រង់សម្ដែងនៅព្រះធម៌ដល់ពុទ្ធបរិស័ទដែលប្រជុំគ្នាក្នុងវេលាល្ងាចហ្នឹងព្រះអង្គទ្រង់លើកយកនៅរឿងនោះឯងជាហេតុកើតឡើងក្នុងការទេសនាណាតែណាអត្ថបទហេតុហ្នឹងគឺព្រះអង្គទ្រង់លើកយកនៅរឿងនៅក្នុងបឋមៈឧបសយទាយកវិមាននេះលើកឡើងប្រកាសសម្ដែងដល់ពុទ្ធបរិស័ទទាំងឡាយស្ដាប់ពធទេសនានោះហើយក៏មានចិត្តជ្រះថ្លាក្រៃលែងក្នុងការព្យាយាមបំពេញបុណ្យមានការធ្វើទានជាដើមអស់ជីវិតទៅក៏បានទៅតាមយថាកម្មរៀងខ្លួនយ៉ាងទៅរឿងហ្នឹងព្រះធម្មសង្ឃាកាចារ្យបានលើកឡើងមកកាន់បឋមសង្ឃាយនាក៏បានប្រកាសមកដល់សប្តាហ៍ថ្ងៃនេះទៅណាប៉ុណ្ណឹងណាខ្ញុំបកអាត្មាភាពអត្ថាធិប្បាយព្រះធម៌នៅក្នុងរាត្រីនេះនៅក្នុងរឿងបឋមៈឧបសយទាយកវិមានជារឿងទី5នៅក្នុងបាយាសិកវគ្គទី6ដែលមានសម្ដែងនៅក្នុងគម្ពីរខុទ្ទកនិកាយវិមានវត្ថុបេដកភាគ55ទំព័រ148និងទំព័រ149ចប់ដោយបរិបូរណ៍ប៉ុណ្ណឹងណាសូមប្រគេនបុណ្យដល់ព្រះថេរានុថេរៈគ្រប់ព្រះអង្គជូនបុណ្យញាតិញោមពុទ្ធបរិស័ទគ្រប់គ្នាជ្រះថ្លាអនុមោទនាបានសម្រេចបុណ្យធម្មទាននៅក្នុងរាត្រីនេះគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនាសូមលាគុណចាស់លាញាតិញោម
គ្រប់ព្រះអង្គគ្រប់គ្នាប៉ុណ្ណឹងណាប្រកេនពរជូនពរគ្រប់ព្រះអង្គគ្រប់គ្នាអនុមោទនារាត្រីសួស្តី